ចម្រាបសួរចា៎ជម្រាបសួរអរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំមានកិត្តិយសណាស់ដោយបានចូលរួមថតចម្រៀងក្នុងស៊ីឌីនិងសម្ដែងកាយវិការជូនអរលោកលោកស្រីទេសនាចា៎ហើយនៅពេលនេះនាងខ្ញុំមានកិត្តិយសលើកយកបទចម្រៀងមួយដែលច្រៀងដោយនាងខ្ញុំផ្ទាល់ចា៎គឺបទស្នេហ៍តែបងមួយដែលសម្ដែងជាមួយលោកកែវសុលដូច្នេះសូមអរលោកលោកស្រីអ្នកនាងកញ្ញា Bye.